តពីភាពមុនទៅពេលដែលជេជូនបានវាយអណ្ដើកដែលធ្វើឲ្យវារបួសហើយអណ្ដើកក៏បានចូលទៅក្នុងសម្បករបស់ខ្លួនវិញដើម្បីព្យាបាលរបួសនេះគឺជាមូលហេតុដែលអ្នកផ្សងព្រេងមួយចំនួនមិនអាចសម្លាប់អណ្ដើកបានព្រោះដល់ពេលដែលវាចូលទៅក្នុងស្នូកដ៏រឹងមាំរបស់វាហើយវានឹងព្យាបាលរបួសអ្នកផ្សងព្រេងបានតែត្រឹមតែអង្គុយរង់ចាំរហូតដល់វាចេញពីស្នូកតែប៉ុណ្ណោះទើបអាចចាត់ការវាបានប៉ុន្តែជេជូនគឺខុសពីពួកគេជេជូនបានរង់ចាំមិនដែលចូលទៅក្នុងស្នូករបស់ខ្លួនគឺពេលនេះគឺជាពេលដែលខ្លួនត្រូវឡើងទៅលើខ្នងរបស់អណ្ដើកដើម្បីកាត់ស្នែងម្យ៉ាងដែលធ្វើឲ្យវាអាចផ្ទុះអត់លើអណ្ដើកបានអ្នកផ្សងព្រេងដែលបានជួបអណ្ដើកនេះលើកដំបូងអាចគិតថាការឡើងលើខ្នងរបស់អណ្ដើកនេះគឺជាកន្លែងដែលសុវត្ថិភាពប៉ុន្តែស្នែងរបស់វានឹងប្រេះហើយនឹងឡើងក្រហមបន្ទាប់មកវានឹងផ្ទុះបន្ទាប់ពីផ្ទុះហើយវាក៏បាត់ទៅវិញហើយជេជូក៏បានរត់នៅលើខ្នងអណ្ដើកដើម្បីស្វែងរកចំណុចខ្សោយរបស់វាអាខននៃស្ដីស្រឡាញ់ក៏បានផ្ញើជាសម្លេងមកប្រាប់ជេជូថាបន្លានៅលើខ្នងរបស់វានឹងផ្ទុះដូច្នេះចុះពីវាមកបន្ទាប់ពីស្ដាប់សំឡេងសាររបស់អាខលនៃស្ដីស្រឡាញ់ហើយខ្លួនក៏បានឃើញស្នែងរបស់វាបន្ទាប់ពីបានរកឃើញចំណុចខ្សោយរបស់អណ្ដើកហើយខ្លួនក៏បានកាប់លើដំបងមិនទាន់ដាច់នោះទេដល់កាប់លើទី2ទៅវាដែរហើយជេជូនក៏បានឈរគិតបន្តិចស្រាប់ពេលដែលអណ្ដើកក៏ចាប់ផ្ដើមចេញពីសបករបស់ខ្លួនដែលងាកមកជេជូទាំងមានកំហឹងហើយវាកំពុងតែរៀបគម្រោងចង់គប់ជេជូចូលទៅក្នុងជញ្ជាំងដើម្បីឲ្យចេញពីខ្នងរបស់វាហើយជេជូក៏បានយកស្នែងនោះដោតទៅលើក្បាលអណ្ដើកហើយក៏សុំអង្វរឲ្យវាដំណើរការផងដែរថាមពលផ្ទុះនៅស្នែងអណ្ដើកនេះបូកជាមួយនឹងថាមពលពោពោក៏បានធ្វើឲ្យអណ្ដើកនេះក៏ចាប់ផ្ដើមមានពិន្ទុដែលនៅពីក្រោយខ្នងវាការផ្ទុះក៏បានបញ្ចប់ធ្វើឲ្យមានផ្សែងក៏ពេញនឹងផងដែរចំណែកអណ្ដើកនេះក៏បានលេងកម្រើកបានត្រឹមតែសលេងជើងរបស់ជេជូបានដើរចេញមកពីអណ្ដើកនេះវិញតែប៉ុណ្ណោះចំណែកអណ្ដើកនេះក៏បានស្លាប់បាត់ទៅហើយជេជូក៏បានងាកមើលអណ្ដើកនេះបន្តិចហើយក៏បានលើកគិតថាវាជាល្បែងដែលមានហានិភ័យវាសតែមិនដំណើរការទៅហើយកាត់មកមុនពេលដែលមានរឿងទាំងអស់ហ្នឹងកាត់ឡើងលើអណ្ដើកនេះវិញជេជូបាននិយាយថាស្នែងដែលជាចំណុចខ្សោយរបស់អណ្ដើកនេះនឹងត្រូវផ្ទុះនៅពេលដែលមានម៉ាណាដែលដើមស៊ីចង្វាក់គ្នាខ្ញុំនឹងបញ្ជូនម៉ាណាដែលខ្ញុំទទួលបានពីថ្មម៉ាណាចូលទៅក្នុងស្នែងរបស់វាហើយក៏បានប្រើប្រាស់លើអណ្ដើកនេះហើយជេជូនក៏បាននិយាយថាខ្ញុំស្ទើរតែជាប់នៅទីនោះផងដែរជេជូនក៏បានឃើញអណ្ដើកនេះអង្គើហើយក៏អណ្ដើកនេះក៏បានបើកភ្នែកមកមើលជេជូផងដែរហើយជេជូក៏បានស្រឡឹងមើលទៅកាន់ប្រថារបស់ខ្លួនហើយក៏បាននិយាយនៅសម្ដីដែលខ្លួនបានគិតអំបញ្ញមិញហើយក៏បានលើកបថៅនោះសម្រាប់អណ្ដើកនេះបាត់ទៅផ្ទាំងស៊ីស្ទឹមក៏បានលោតមកមុខជេជូដោយបានប្រាប់ជេជូថាជេជូអាចឡើងទៅលើជាន់ទី3បានដោយជេជូរស់រានមានជីវិតដោយសុវត្ថិភាពមិនតែប៉ុណ្ណោះបានកម្ចាត់ខ្មាំងសត្រូវទៀតនោះជេជូក៏បានទទួលរង្វាន់សម្ងាត់ផងដែរជេជូពិតជាសប្បាយចិត្តយ៉ាងខ្លាំងហើយពពក៏បានហក់មករកជេជូដូចចង់បានអ្វីម្យ៉ាងពីជេជូអញ្ចឹងឃើញបែបនេះជេជូក៏សន្និដ្ឋានថាពពចង់ញ៉ាំវាហើយគេក៏បានប្រាប់ថាសត្វរបស់ប្រាសាទជាទូទៅមានម៉ាណាស្តុកនៅក្នុងរាងកាយរបស់ពួកគេសត្វអណ្ដើកនេះសម្រាប់ពពគឺដូចជាដុំម៉ាណាដ៏ធំមួយអញ្ចឹងបន្ទាប់ពីទទួលការអនុញ្ញាតពីជេជូហើយពពក៏បានហោះទៅលើអណ្ដើកនេះដើម្បីហូបស្នែងរបស់វាទៅចំណែកអ្នកមើលក៏ឆ្ងល់ផងដែរថាជេជូមិនក៏អាចសម្លាប់អណ្ដើកនេះបានដោយគ្រាន់តែនៅជាន់ទី2អញ្ចឹងជេជូក៏បានគិតថាបើខ្ញុំនិយាយថាខ្ញុំមានសំណាងគ្មានអ្នកណាជឿឡើយជេជូក៏បានគិតថាល្អណាស់ខ្ញុំនឹងប្រើវិធីដែលវាដោយគ្មានគម្រោងហើយក៏បាននិយាយថាវាមិនមែនជាការពិបាកសម្រាប់ខ្ញុំឡើយខ្ញុំគ្រាន់តែគិតថាខ្ញុំអាចយកឈ្នះវាបានដូច្នេះខ្ញុំបានព្យាយាមគ្រាន់តែលើការឆ្លើយរបស់ជេជូហើយធ្វើអ្នកមកពិតជាភ្ញាក់ផ្អើលមែនទែនដោយអ្នកខ្លះគិតថាជេជូពិតជាគិតថាអណ្ដើកនេះអាចវាយបានមែនហើយចំណែកអ្នកខ្លះក៏គិតថាជេជូពិតជាមានអំណួតជេជូក៏បានគិតថាអ្នកទស្សនារបស់ខ្ញុំមើលខ្ញុំមិនមែនដោយសារតែខ្ញុំធ្វើឲ្យពួកគេពេញចិត្តនោះទេប៉ុន្តែពួកគេមើលខ្ញុំដោយសារតែឧបសគ្គដ៏ធ្ងន់ធ្ងរដែលខ្ញុំបានឆ្លងកាត់និងវិធីដែលខ្ញុំប្រើដើម្បីយកឈ្នះអ្នកទស្សនារបស់ខ្ញុំគឺជាភស្តុតាងស្រាប់ខ្ញុំអត់គិតថាខ្ញុំនឹងមានទស្សនិកជនជិត200នាក់នៅត្រឹមជាន់ទី2នោះទេដោយពេលនេះជេជូមានអ្នកមើល198នាក់អ្នកតាមដាន117និងចំនួនកាក់201ជេជូក៏សប្បាយចិត្តខ្លាំងមែនទែនហើយខ្លួនក៏បានមើល System ហើយផ្ទាំង System ក៏បានលោតមកដោយវាជារង្វាន់សម្ងាត់សម្រាប់អ្នកដែលឈានដល់អ្នកតាមដាន100ដែលធ្វើអ្នកមើលសឹងតែមិនជឿថាជេជូឡើងដល់100លឿននោះទេ
ហើយអ្នកខ្លះក៏គិតថានៅជាមូលហេតុដែលខ្ញុំបានមើលជេជូផងដែរអ្នកខ្លះក៏រំភើបជំនួសជេជូបែបនេះទៅហើយជេជូក៏បានឆែករង្វាន់ដែលខ្លួនទទួលបានបន្ទាប់ពីប្រអប់កាដូបានបើកនៅក្នុងនោះមានរបស់ល្អជាច្រើនដែលទី1នោះគឺជាថង់ប្រាក់ចំនួន500កាក់ពេលទទួលបានវានឹងក្លាយទៅជាកាក់ដោយស្វ័យប្រវត្តិចំណែកឯទី2នោះគឺជាកាបូបវាគឺជាកម្រិតកម្រកំណត់ទម្ងន់ច្រើនបំផុតត្រឹម500គីឡូក្រាមជេជូក៏បានគិតថាទទួលបានកាក់ជារង្វាន់ជារឿងធម្មតាចំណែកទទួលបានកាបូបវាជារឿងដែលមានសំណាងខ្ញុំគិតថាទស្សនិកជននឹងមិនខកចិត្តជាមួយនឹងវាឡើយចំណែកទស្សនិកជនក៏បាននិយាយថាតើវាមិនន័យទេមែនទេ500គីឡូក្រាមនោះវាជារំលែកសមរម្យហើយជេជូក៏បានលើករបស់មួយទៀតមួយនោះគេហៅថាដាច់ម៉ាណាហើយខ្លួនក៏បានគិតថាវាជាដាច់ម៉ាណាវាប្រសើរជាងបើខ្ញុំមិនបង្ហាញវាហើយជេជូក៏បានយកដាច់ម៉ាណាទុកនៅក្នុងកាបូបទៅហើយខ្លួនក៏បានគិតថាខ្ញុំគួរតែបដូរប្រធានបទមុនពេលដែលពួកគេសួរអំពីដាច់ម៉ាណាហើយជេជូក៏បាននិយាយថាឥឡូវតើមកមើលរង្វាន់សម្ងាត់នេះវិញដោយមានថ្មមួយបានធ្លាក់ចេញពីស៊ីស្ទឹមដោយថ្មនោះផងដែរមានឆ្លាក់រូបអ្វីផងដែរហើយនេះហើយជេជូក៏បានពិនិត្យមើលថ្មនេះត្រូវបានហៅថារូននេះគឺសម្រាប់ដំឡើងកម្រិតរូនដែលអាចដំឡើងកម្រិតថ្នាក់របស់វត្ថុបានមួយកម្រិតតែវត្ថុនោះមិនអាចដំឡើងខ្ពស់ជាងកម្រិតរូននេះបានទេជេជូនក៏បានយករ៉ូននោះដាក់ចូលទៅក្នុងកាតាបហើយនិយាយថាវាពិតជាល្អណាស់ខ្ញុំនឹងរក្សាទុកវាហើយអ្នកខមមិនក៏បានខមមិនថាយកវាដំឡើងទៅលើពូថៅលើនឹងទៅលឿនហើយអ្នកខមមិនផ្សេងក៏បានខមមិនថាប្រើវត្ថុ 20000 កាក់ដើម្បីដំឡើងវត្ថុ250កាក់តែអ្នកឈួតមែនទេហើយអ្នកនិយាយខ្លះក៏បាននិយាយថានិយាយដល់ស្មោះទៅឥឡូវហ្នឹងដូចជាមានពួកចលកម្មកំពុងទៅនៅក្នុងកន្លែងនេះហើយជេជូនៅសុកក៏ស្រាប់តែមានអារម្មណ៍ថាវិលមកឃើញបែបនេះអ្នកខមមិនក៏បាននិយាយថាបញ្ចប់រង្វាន់លឿនហើយរហ័សទៅឡើងទៅលើជាន់បន្ទាប់ទៅអ្នកបាត់បង់ឈាមច្រើនហើយប្រញាប់ទៅជាន់ទី3ឲ្យលឿនហើយអ្នកខមមិនទៀតក៏បាននិយាយថារបួសអ្នកនឹងជាសះស្បើយគ្រប់ពេលអ្នកឡើងលើជាន់ថ្មីហើយអ្នកខមមិនខ្លះក៏បាននិយាយថាអ្នកអាចបើករង្វាន់អ្នកតាមដាននៅក្នុងជាន់ណាក៏បានដែរអញ្ចឹងឡើងទៅលឿនទៅជេជូមិនបាននិយាយច្រើនហើយក៏បានបើករង្វាន់តដោយរង្វាន់នេះគេបាននិយាយថាដោយសារតែជេជូនទទួលបានអ្នកតាមដានរហូតដល់100នាក់ជេជូនទទួលបានពណ៌ពិសេសសូមជ្រើសរើសមួយនៅក្នុងចំណោមពណ៌ខាងក្រោមពណ៌ជ័យទាំងអស់គឺមានពណ៌ជ័យនៃសុខភាពពណ៌ជ័យនៃកម្លាំងពណ៌ជ័យនៃភាពរហ័សរហួនពណ៌ជ័យនៃម៉ាណានិងពណ៌ជ័យនៃសំណាងចំណែកអ្នកមើលខ្លះក៏បានប្រកែកគ្នាដែលនិយាយថាឲ្យជេជូរើសម៉ាណាសុខភាពអ្នកខ្លះក៏និយាយឲ្យរើសកម្លាំងចំណែកអ្នកខ្លះទៀតក៏បានរើសនៅភាពលំហាលំហួនចំណែកអ្នកខ្លះគិតថាប៉មគឺជាកន្លែងដែលឆ្នះចាញ់លើវត្ថុល្អៗដូច្នេះឲ្យជេជូរស់លើសំណាងជេជូក៏បាននិយាយថាពរជ័យទាំងនេះគឺជាសមត្ថភាពអសកម្មដែលបង្កើតស្ថិតិពាក់ព័ន្ធយ៉ាងសកម្មនៅក្នុងចំណោមពរជ័យទាំងនោះម៉ាណាគឺជាស្ថិតិដែលជួយអ្នកវិទ្យាវេទមន្តនិងការស្រាវជ្រាវវេទមន្តហើយនេះវាមិនសូវមានការប្រើប្រាស់ច្រើននៅដំណាក់កាលដំបូងឡើយដែលជាហេតុធ្វើឲ្យអ្នកលេងមិនសូវនិយាយអំពីវាទេជេជូក៏បានរើសយកពរជ័យនៃម៉ាណាដែលធ្វើឲ្យអ្នកខមមិនសឹងតែមិនជឿថាជេជូយករបស់អត់ប្រយោជន៍បែបហ្នឹងសោះហើយជេជូមិនបានខ្វល់នឹងសម្ដីរបស់អ្នកខមមិននោះទេខ្លួនបែរជាគិតវិញថាផ្ទុយពីអ្នកវេទមន្តនិងអ្នកចម្បាំងដែលខ្លាំងតាំងពីដំបូងការសិក្សាវិស្វកម្មវេទមន្តពោរពេញទៅដោយឧបសគ្គនិងអាថ៌កំបាំងគ្រប់ដំណាក់កាលសូម្បីតែពីការផ្ដើមដំបូងក៏ដោយមិនថាអ្នកខិតខំប្រឹងប្រែងយ៉ាងណានោះទេការប្រើប្រាស់វានឹងមានដែនកំណត់ហើយនេះបានជាមនុស្សជាច្រើនស្ដាយក្រោយនៅពេលជ្រើសរើសវាសូម្បីតែបន្ទាប់ពីជ្រើសរើសវាហើយក៏ដោយដូច្នេះជាទូទៅគេមិនបានចាប់ទុកវានៅក្នុងថ្នាក់អ្នកចម្បាំងទេប៉ុន្តែវាត្រូវបានរចនាសម្រាប់ការពារក្រុមពីខាងក្រោយឬសម្រាប់តែការបង្កើតវត្ថុអាហ្នឹងគ្រាន់តែជាដំណាក់កាលចាប់ផ្ដើមនៃហ្គេមទេខ្ញុំចាំបានយ៉ាងច្បាស់ពីបរិសម្នាក់នោះដែលមាននៅក្នុងវីដេអូគេបានបង្ហាញពីបរិសម្នាក់ដែលរុំព័ទ្ធដោយចចហើយគាត់ក៏បានប្រើនៅថាមពលដែលចេញពីស្រោមដៃរបស់គាត់ទៅចាត់ការចចនោះអត់ទៅគ្រាន់តែគិតអំពីអ្នកចម្បាំងវិស្វកម្មវេទមន្តដូចឆ្នាំក៏ធ្វើជាជូរសប្បាយចិត្តផងដែរបន្ទាប់ពីគិតហើយខ្លួនក៏បានហៅពោឲ្យមកទីនេះបន្ទាប់ពីមកហើយខ្លួនក៏បានលើកពោហើយជូរក៏បាននិយាយថាខ្ញុំនឹងព្យាយាមឲ្យខ្លាំងដើម្បីធ្វើតាមនិងចម្លងវាប្រហែលជាវាអាចទៅរួចបើខ្ញុំព្យាយាមខ្សះខ្នែងគ្រប់គ្រាន់
ហើយជាឈូក៏បានបន្តនិយាយថាទោះជាយ៉ាងណាមិញក៏ដោយអ្នកទាំងអស់គ្នាពិតជារីករាយនឹងស្នេហ៍អណ្ដើកនេះហើយជាឈូក៏បានសម្រេចចិត្តឡើងទៅលើជាន់បន្ទាត់ព្រោះពេលនេះខ្លួនចាប់ផ្ដើមអស់ខ្យល់មែនទែនហើយបន្ទាប់ពីឡើងមកដល់ជាន់ទី3យើងបានឃើញនៅរូបចម្លាក់ថ្មធំៗចំនួន2ចំណែកជាឈូបន្ទាប់ពីឡើងមកដល់ជាន់ទី3ក៏ធ្វើឲ្យខ្លួនស្រស់ស្រាយផងដែរហើយផ្ទាំង System ក៏បានលោតមកដោយបានបង្ហាញប្រាប់ជេជូថាការសាកល្បងជាន់ទី3នឹងចាប់ផ្ដើមនេះគឺជាសួនច្បាររបស់ព្រះអាទិត្យទេពបុរាណដែលត្រូវបានគេបំភ្លេចអ្នកយាមដែលគេងជាយូរមកហើយនៅក្នុងកន្លែងនេះនឹងធ្វើការសាកល្បងអ្នកឈ្នះនៅក្នុងការសាកល្បងប្រឆាំងនឹងអ្នកយាមពេលវេលានៅសល់ដល់ការប្រយុទ្ធគឺ9នាទី.47 វិហើយ System នេះក៏បានលោតសញ្ញាពណ៌ក្រហមដល់និយាយថាប្រយ័ត្នបើសិនបើអ្នកចាត់ចេញពីតំបន់សួនច្បារព្រះអាទិត្យទេពបុរាណអ្នកនឹងជាប់ឃុំឃាំងជាអចិន្ត្រៃយ៍នៅជាន់ទី3ឃើញបែបនេះជាជូក៏ឆ្ងល់ផងដែរថានៅជាន់ទី1និងជាន់ទី2ពិតជាលំបាកខ្លាំងណាស់ជាងនៅក្នុងវីដេអូទៅទៀតប៉ុន្តែជាន់ទី3ហាក់ដូចជាដូចគ្នាអញ្ចឹងហើយអ្នកខមមិនថាការពណ៌នាពិតជាច្បាស់លាស់មែនហើយគេបាននិយាយថាជាន់ទី1និងជាន់ទី2គ្រាន់តែសម្រាប់ជ្រើសរើសអ្នកខ្លាំងកំពុងតែមើល System បដាក៏ស្រាប់តែមាន portal មួយក៏បានបើកឡើងហើយក៏មានមនុស្សម្នាក់ផងដែរដែលចេញពី portal មួយនេះជេជូឃើញមែននឹងហើយក៏បាននិយាយថាកុំប្រាំខ្ញុំណាចំណែកឯមនុស្សម្នាក់ហ្នឹងក៏ឆ្ងល់ផងដែរមិនជឿថាមានមនុស្សនៅទី